អរម្ចាស់បូរីមនដានីបកស្រាយរឿងអយុធធម៌ក៏ស្រាប់តែចវាយខែតបានឆ្ល ্লাই តបបែបនេះថាបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះម្ចាស់បូរីនិងម្ចាស់ក្រុមហ៊ុនមនដានីដែលនៅពេលថ្មីថ្មីនេះមានរឿងបញ្ហាករណីរឿងដីធ្លីរហូតដល់150តាមកយងទៅតាមការបញ្ជាក់ស្វាមីភរិយាដែលត្រូវបានគេដឹងថាជាអកញានឹងលោកជំនឿបានបកស្រាយថា រឿងដែលគាត់បានទិញដីរហូតដល់ប្រមាណជា100ហតតាបាយជាកាត់ plong ឲ្យត្រឹមតែ30ហតតានោះជាមួយនឹងទឹកប្រាក់ដែលគាត់ចំណាយរហូតដល់ប្រមាណជា12លាន700,000ដុល្លារអាមេរិកនៅក្នុងនោះផងដែរពលព័ន្ធជាមួយនឹងការទិញដីរហូតដល់ថ្នាក់គឺมันមានការកាត់ plong ជូនគ្រប់ចំនួននោះធ្វើឲ្យអកញ្ញានិងលោកជំទាវគឺកើតទុកមិនសុខចិត្តរហូតដល់ថ្នាក់ចែងផ្សាយតាម Facebook នឹងធ្វើការមានប្រសាពាក់ព័ន្ធជាមួយនឹងរឿងនេះទាំងយមសស្រាក់ដែលបងកកឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមរឿងរ៉ាវដីធ្លីនោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូចនោះក៏អោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆាណែលខ្ញុំបាទ ពុកម៉ែបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងការរកស៊ីដីធ្លីនៅមួយរយៈចុងក្រោយនេះកម្ពុងតែផ្ទុះក៏ក្រោកយ៉ាងខ្លាំងជាពិសេសរឿងរ៉ាវខេតកម្ពុងស្ពឺក្រុមហ៊ុនមនដានីដែលរីអេស្ ਟ េតអេកូរបស់លោកស្រីមនដានីដែលត្រូវបាននអប បានបញ្ឈប់សកម្មភាពអាជីវកម្មនៅគម្រងទី29តាមផ្លូវជាតិលេខ51នៅក្នុងខេត្តកំពង់ស្ពឺក្រុម Head Paul តាគ្មានអញ្ញាតបានពី No Obeng ក៏ប៉ុន្តែមានវិវាទជាមួយនឹងមជ្ឈាដីព្រមទាំងអតិថិជនរបស់ខ្លួនករណីនេះនាំឲ្យប្រជាពលរដ្ឋជាអ្នកទិញផ្ទះបានលឺគ្នាយកទៅតវ៉ាទៅដល់ក្រមហ៊ុនហើយអភិបាលខេត្តកំពង់ស្ពឺ ក៏បានបញ្ជាក់ដូចនេះថាករណីនេះដោយសារតែក្រុមហ៊ុន Mondani គឺទីដីគេហើយមិនទូទាត់ប្រាក់ឲ្យគេតើម្ចាស់ដីគេបដងនិងមានអ태តិជនជាច្ប란ទៀតដែលបានទិញផ្ទះនៅបុរី Mondani ស្ថិតនៅក្នុងភូមិភាសានៅក្នុងឃុំព្រះនិព្វិនស្រុកគងពិសីក្នុងខេត្តកំពង់ស្ពឺបានលើកគ្នាតតវ៉ាម្ដងទៀតនៅទីស្នាក់ការក្រុមហ៊ុនខណៈដែលម្ចាស់ដីបានសុំដីការរិះសា ការពីនៅលើដីដែលឲ្យម្ចាស់បរិយកំពុងតែសាងសង់ផ្ទះលវែងលក់ហើយក៏ទទួលបានលុយ២អ្នកទិញផ្ទះក៏មិនតិចនោះដែរយ៉ាងណាក៏ដោយសូមរំលឹកបន្តិចផងដែរថាក្រៅពេលដែលបាននៅយប់ថ្ងៃទី18ខែមីនាឆ្នាំ2023លោកស្រីមនដានីនិងស្វាមីបាន live video យមកគ្រូតាម Facebook ដោយយមបណ្ដានិងនាយកបណ្ដា ដោយអាងថាខ្លួនបានចាយលុយអស់12លាន700,000ដុល្លារអាមេរិកនឹងទីញដីប្រមាណជា100ហតតាតែអត់បានប្លង់នឹងស្នើសុំដល់ថ្នាក់ដឹកនាំមេតាយជួយរកយុទ្ធធរឲ្យគាត់ជាដាមយ៉ាងណាក៏ដោយនៅព្រឹកថ្ងៃអាទិត្យទី19ខែមីនាឆ្នាំ2023អ្នកទីញផ្ទះនៅក្នុងបុរីមនដានីតែបាននាំគ្នាទៅតវ៉ាឲ្យមានករណីរឿងបងលុយហើយនឹងឃើញអត់ឃើញផ្ទះ នៅគម្រងទី29ស្ថិតនៅក្នុងផ្លូវជាតិលេខ3នៅខុមព្រះនិព្វាននឹងផ្លូវលេខ51នៅក្នុងខេត្តកំពង់ស្ពឺជាដ ாம் យ៉ាងណាក៏ដោយចំណែកលោកវីសំណាងដែលជាអភិបាលខេត្តកំពង់ស្ពឺលោកបានឆ្លើយតបតាមប្រព័ន្ធ Telegram ថាករណីបុរីមនដានីនៅខេត្ត កំពង់ស្ពឺនៃស្រុកកងពិសីគឺឈ្មោះមនដានីនិងប្តីនឹងបានទីដីពីឈ្មោះសូសវ័ននឹងក៏ដូចជាប្រពន្ធដែលមានធំហុំផ្ទៃដីប្រមាណជា50ហិកតានឹងស្មើនឹងប្រមាណជា6បាននឹងបានផ្ទះកម្ពុជាតមកឈ្មោះមនដានីនិងប្តីរួយរាល់អស់ហើយព្រមទាំងបានបដូប្រភេទដីបងរួមក្បាលដីរួយរាល់អស់ហើយដែរប៉ុន្តែតាមការរៀបការ ពីប្រធានការិយាល័យសភនិងសំណងអភិបាលសំណងភូមិបាលថាភិក្ខុអ្នកតេញគឺពំតាន់ទូទាត់សាច់ប្រាក់ថ្លៃដីបងគ្រប់នៅឡើយហើយទើភិក្ខុអ្នកលក់សូសវណ្ណហ្នឹងគាត់បានដាក់ពាក្យបណ្ដឹងរក្សាការពៀដីចំនួន13បាននិងផ្សេងផ្សេងទៀតដែលភិក្ខុមននីមិនទាន់ទូទាត់ប្រាក់តាមកិច្ចសន្យានៃមន្តីនិងអញ្ជើញគូភិក្ខុ មកដោះស្រាយនៅក្នុងថ្ងៃទី23ខែមីនាឆ្នាំ2023នៃសប្តាហ៍ក្រោយនេះបងប្អូនជាទីគោរពរាប់អានដូចនេះយើងចាំតាមដានទាំងអស់គ្នាពាក់ពន្ធជាមួយនឹងរឿងរ៉ាវរបស់អុកញ៉ាមនដានីដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like